បងមិនមែនហែទៀនភាសាណាអីមកលេងទេអីខ្ញុំសួរទៅកលោហែទៀនភាសាសុបាយទេបងសុបាយមើលហូមួយមើលអូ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 មួយអូខេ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 អញចេញពីខាងណាមកមកយ៉ាំអីបងអូមានសួនច្បាររៀបចំតិចស្រេបម្លប់ឈើបាទតែជាពិសេសហ្នឹងគឺនៅទីតាំងនេះដោយផ្ទាល់រៀបចំនឹងបើកឡូរីដែលជីបាទដូចរត់ភ្លើងអញ្ចឹងហើយមានផ្លូវក្រោមដីមានអីគឺពិសេសមែនទែនតែម្ដងអញ្ចឹងឯងនិយាយបានថាបងប្អូនដែលគាត់ទនេសៅអាទិត្យគាត់មកលេងនៅកន្លែងនេះចិត្តដោយសារតែគាត់អាចនឹងវិលល្ងាចបានដូច្នេះអ្នកដែលស្រឡាញ់ទៅធនធានធម្មជាតិស្រឡាញ់ព្រៃឈើស្រឡាញ់ដើមឈើក៏ត្រូវអ្នកដែលគាត់ចូលចិត្តបែបសត្វព្រៃនឹងក៏ត្រូវនៅក្នុងសម័យនេះដូចបានបញ្ជាក់ជូនថាបើសិនជាយើងរៀបចំដើម្បីជាផ្នែកមួយនៃការតាក់ទាញបាទទៅលើភ្ញៀវទេសចរមិនថាភ្ញៀវទេសចរក្នុងតំបន់ឬក៏ភ្ញៀវទេសចរក្រៅប្រទេសទេបើសិនជាមានភាពតាក់ទាញគឺល្អប្រសើរខ្លាំងណាស់បងប្អូនច្រើនណាស់និយាយថាតម្រៀបនឹងគាត់អង្គុយឲ្យប្រងព្រៀតខាងក្រោមដើមឈើនឹងត្រជាក់ស្រេបអង្គុយហូបអាហារបងប្អូនអរគ្នាតិចច្រឡំថាខ្ញុំមកហែកឋិនឬក៏ហែទៀនវសាទេបងប្អូនឃើញខាងក្រោយខ្នងខ្ញុំសិតទៅរថយន្តក៏ដូចជាបងប្អូនដែលគាត់កំពុងតែអង្គុយពិសាអាហារបាទខាងក្រោមដើមឈើក៏ដូចជាខាងឆ្វេងខាងស្ដាំមុខក្រោយឯមនុស្សច្រើនមែនតើនៅក្នុងថ្ងៃនេះជំរាបសួរក្មួយៗបងប្អូនអរគ្នាបាទជំរាបសួរតែក្មួយដល់មើលទៅបងប្អូនលើកដៃដែរជំរាបសួរបងឥឡូវនេះគឺខ្ញុំកំពុងតែនៅក្នុងទីតាំងបរិវេណសួនសัตว์មងរទ្ធីសែនជ័យដោយផ្ទាល់តែម្ដងបងប្អូនអរគ្នាទីតាំងនេះគឺស្ថិតនៅក្នុងភូមិសំរោងជើងភ្នំនៅក្នុងឃុំសែនដីស្រុកសំរោងតងខេត្តកំពង់ស្ពឺថ្ងៃនេះមនុស្សច្រើនខ្លាំងណាស់បងប្អូនអរគ្នាអើយបាទនិយាយថាទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីបាទថាឡានវិញតម្រៀបគ្នាហែដូចកឋិនអញ្ចឹងហើយនៅកន្លែងនេះហេតុអីបានជាមនុស្សច្រើនដោយសារតែបរិវេណនៅកន្លែងនេះទលាយហើយបងប្អូនមើលចុះគឺធម្មជាតិស្រស់បំព្រងតែម្ដងសំខាន់បំផុតគឺរៀបចំបានស្អាតមានសួនសัตว์មានកន្លែងបងប្អូនគាត់មកទស្សនាច្រើនបាទជាមានកញ្ចក់អង្គុយលេងនៅមាត់ទឹកមាត់ស្រះអីជំរាបសួរអ៊ំបានបាទជំរាបសួរអ៊ំច្រើនម៉េះថ្ងៃនេះច្រើនម្លេះបាទជំរាបសួរអញ្ជើញពីខាងណាមកអូអូអូមួយអូខេអូខេបាទអញ្ជើញពីខាងណាមកមកយ៉ាំអីបងអូធ្លាប់ជួបបុរីនៅបាកើងម្ដងអូធ្លាប់នៅបាកើងសៀមរាបហ៎ពូស្មានថ្ងៃនេះគេហែកឋិនតាអត់ចឹងអត់មែនហែទៀនភាសាហែកឋិនអីទេហើយអញ្ជើញទៅវិញស្មានណាសុបាយអត់អត់ទៀតដៃមួយមើលអូមនុស្សអីក៏មនុស្សម្លេះអរគុណច្រើនពូដើមមើលតិចសិនអរគុណសុខសบายបាទជំរាបលាសុខសบายបងប្អូនអើយចង់និយាយថាមកជួននេះដូចហែកឋិនអញ្ចឹងបងប្អូនដែលគាត់មកលេងនៅទីនេះគឺមកច្រើនបងប្អូនអរគ្នាហើយកន្លែងនេះគឺកន្លែងបាទជំរាបសួរបងអូទៅខាងលើមនុស្សកាន់តែច្រើនទៀតហើយបើចូលទៅក្នុងហាងមនុស្សកាន់តែច្រើនបងប្អូនអរគ្នាក្មួយនៅខាងក្នុងហាងបងប្អូនដែលគាត់នៅខាងក្នុងហាងកំពុងតែញ៉ាំកាហ្វេកំពុងតែញ៉ាំបាយបាទនៅក្នុងហាងកាហ្វេដោយផ្ទាល់តែម្ដងសំខាន់ទស្សនវិជ្ជានៅកន្លែងនេះដូចឲ្យខ្ញុំបញ្ជាក់ជូនបងប្អូនអរគ្នាអំណោយផលត្រង់ថាមកគឺមានសួនច្បាររៀបចំតិចស្រេបម្លប់ឈើបាទតែជាពិសេសហ្នឹងគឺនៅទីតាំងនេះដោយផ្ទាល់រៀបចំនឹងបើកណូរីបងប្អូនដើម្បីជីបាទឡូរីដែលជីបាទដូចរត់ភ្លើងអញ្ចឹងហើយមានផ្លូវក្រោមដីមានអីគឺពិសេសមែនទែនតែម្ដងអញ្ចឹងឯងនិយាយបានថាបងប្អូនដែលគាត់ទនេសៅអាទិត្យគាត់មកលេងនៅកន្លែងនេះចិត្តដោយសារតែគាត់អាចនឹងវិលល្ងាចបានហើយគាត់បានកំសាន្តជាមួយនឹងសម្រស់ទេសភាពដ៏ស្រស់តកាលតជាក់ភ្នែកដោយបងប្អូនបានដឹងថាបាទអូជំរាបសួរបងសុបាយទេបងបាទអូជំរាបសួរបងអរគុណមកសុំមើលបងបងនៅខាងនេះបន្តិចសិនអូបាទជំរាបសួរបងជំរាបសួរបងមិនមែនហែទៀនភាសាណាអីមកលេងទេអីខ្ញុំសួរទៅកលោហែទៀនភាសាហើយមនុស្សច្រើនម៉េចអើសុបាយទេបងសុបាយមើលហូមួយមើលអូបងប្អូនមនុស្សច្រើនចង់បញ្ជាក់ជូនបងប្អូនអញ្ចឹងហើយមិនមែនមានតែប៉ុណ្្នឹងទេណោនៅខាងណោទៀតបាទនិយាយទៅសរសើរអ្នកអុកញ៉ាមុងរទ្ធីហើយក្រុមគ្រួសាររបស់អ្នកអុកញ៉ាដោយផ្ទាល់ដែលគាត់រៀបចំកន្លែងបរិវេណបានស្អាតបាទជំរាបសួរបងបាទបាទជំរាបសួរអូយបាទសុបាយទេបងសុបាយទេ
สบายบ่บ่มามามื้ออ๊อจัดหม่องเด้อโดยสาแต่โดยខ្ញុំបានបច្ចៈជូនបងប្អូនថាពេលដែលបងប្អូនមកលេងនៅកន្លែងនេះបងប្អូនបានឃើញហើយថាសម្រស់ទេសភាពស្រស់ស្អាតសំខាន់បំផុតគឺមានផ្លាកយើងរួមគ្នាដាំដើមឈើហើយនិងព្រៃឈើដើម្បីការពារបរិស្ថាននៅជុំជិតនេះគឺអមទៅដោយជញ្ជាំងភ្នំដែលខ្ពស់ខ្ពស់ព័ទ្ធជុំជិតតែម្ដងហើយបរិវេណខាងក្នុងនេះគឺមានផ្លូវបេតុងខ្វែងខ្វាត់ដែលឲ្យបងប្អូនអាចបាត់ជិះឡានជិះម៉ូតូអីឈប់នៅកន្លែងនេះគឺអត់ប្រឡាក់ប្រឡាក់ឡានប្រឡាក់ម៉ូតូទេបាទអរគុណច្រើនបងសុវ័យទេបងសុវ័យទេបាយមនុស្សច្រើនមែនបងប្អូនអរគ្នាមកដល់កន្លែងនេះមានដូចជាខ្សាច់ដែលចាក់ដូចឆ្នេរសមុទ្រចឹងបងប្អូនឃើញហ៎ហើយដល់អញ្ចឹងកន្លែងកំសាន្តរបស់ក្មេងៗអាណាព្យាបាលដែលគាត់មានកូនតូចតូចអីគាត់មកកំសាន្តនៅទីនេះមនុស្សចាស់ក៏សុបាយបានក្មេងៗក៏សុបាយបានហើយនេះដូចស្រះទឹកបាទដែលជីកពាត់ជុំវិញហើយមកជុំវិញស្រះទឹកនឹងសិតកញ្ចុះអង្គុយដែលយើងអាចអង្គុយពិសាអាហារនៅទីនេះបានហើយបញ្ជាក់ជូនបងប្អូនថាអាហារចង់កំងក៏បានយកចូលមកក៏បានដែរដូចជាអត់ចាំបាច់ពិបាកទេបាទជំរាបសួរបងជំរាបសួរមកមើលក្មេងៗលេងតិចបងក្មេងៗនេះកំពុងលេងនៅឧបករណ៍នេះបងប្អូនឃើញហ៎បាទសុបាយអាចកំសាន្តរីករាយនៅទីនេះដោយផ្ទាល់តែម្ដងបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាថានៅក្នុងសម័យនេះដូចបានបញ្ជាក់ជូនថាបើសិនជាយើងរៀបចំដើម្បីជាផ្នែកមួយនៃការតាក់ទាញបាទទៅលើភ្ញៀវទេសចរមិនថាភ្ញៀវទេសចរក្នុងតំបន់ឬក៏ភ្ញៀវទេសចរក្រៅប្រទេសទេបើសិនជាមានភាពតាក់ទាញគឺល្អប្រសើរខ្លាំងណាស់បងប្អូនជាក់ស្ដែងដូចបងប្អូនបានឃើញនៅទីតាំងតំបន់កំសាន្តបាទនៅត្រង់ចំណុចទីតាំងសួនសត្វរបស់អ្នកអុកញ៉ាមុងរទ្ធីសែនជ័យដោយផ្ទាល់បងប្អូនមើលចោះគឺមានការរៀបចំតាមបែបធម្មជាតិដូច្នេះអ្នកដែលស្រឡាញ់ទៅធនធានធម្មជាតិស្រឡាញ់ព្រៃឈើស្រឡាញ់ដើមឈើក៏ត្រូវអ្នកដែលគាត់ចូលចិត្តបែបសត្វព្រៃនឹងក៏ត្រូវអ្នកដែលចូលចិត្តបែបការកំសាន្តដូចជាជិះឡូរីបាទដើម្បីឲ្យស្រស់ស្រាយអារម្មណ៍អីក៏កាន់តែពិសេសដែរព្រោះថារៀបនឹងបើកសម្ពោធហ៎បងប្អូនអរគ្នាហើយដល់អញ្ចឹងមនុស្សច្រើនមែនទែនអញ្ចឹងបងប្អូនដែលចង់មកកំសាន្តនៅកន្លែងនេះដូចខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងថាអាចអញ្ជើញមកភូមិនេះគឺភូមិសំរោងជើងភ្នំនៅក្នុងឃុំសែនដីស្រុកសំរោងតងខាងខេត្តកំពង់ស្ពឺហើយមកកន្លែងនេះដូចបានបញ្ជាក់ថាមិនមែនតលតែមកកំងមកហូបនៅកន្លែងហ្នឹងទើបមកលេងបានទេយើងអាចយកសាច់អាំងយើងអាចយកលក្ខណៈថាមហូបអាហារចូលមកអាំងដូច BBQ ដោយបងប្អូនឃើញនៅកញ្ចុះនោះកំពុងតែហុយហុយនោះគឺគាត់កំពុងតែអាំងសាច់នោះច្រើនណាស់មកពាត់ជុំវិញហ្នឹងនិយាយថាដូចខ្ញុំបញ្ជាក់ជូនបងប្អូនថាខ្ញុំស្មានតែគេហែទៀនវសាតើបងប្អូនភញាក់មែនទែនមែនទេម៉ែណាបាទអូនជិះពីខាងណាមកម្ដាយអូខាងត្បូងវត្តចំបក់ហ្នឹងម្ដាយបញ្ជនប្រមាណហើយខ្ញុំ75អូសុបាយទេម៉ែសុបាយចាកូនសុបាយកូននាំមកលេងចាបាទហើយវិចមកហូបអីខ្លះមកម៉ែមកកាចៅផងហួសមកបរិយអូហើយមកដល់នេះប្រមាណដងទេម៉ែមក2ដងហើយ3ដងហើយអត់ណាយទេអត់អីអូ2 3ដងហើយក៏នៅតែសុបាយទៀតចាចាបាទអរគុណម៉ែណាអរគុណបងប្អូនអរគ្នាគាត់អញ្ជើញមក2 3ដងហើយនៅតែសុបាយបងឯងឆ្អែតនៅហើយអត់មានទុកមកហូបខ្លះឲ្យខ្ញុំទេអឺយត់មកអស់ដៃហ្មងអត់មានអីចែកមហូបចែកអីទុកឲ្យខ្ញុំខ្លះទេបាទអញ្ជើញចុះបងអញ្ជើញចុះនិយាយលេងបងប្អូនចង់និយាយថាសម្រស់ទេសភាពនៅនេះស្អាតមែនហើយចាំមើលនៅក្នុងឃ្លីបវីដេអូបន្តបន្ទាប់ខ្ញុំនឹងបង្ហាញឲ្យបងប្អូនបានឃើញកន្លែងជាឡូរីក៏ដូចជាឃើញសត្វដែលគេរៀបចំជាសួនសត្វមានការអភិរក្សការថែរក្សាដោយអ្នកជំនាញយ៉ាងត្រឹមត្រូវនៅកន្លែងបាទជំរាបសួរបងអាយ៉ាមានមន់ដុតមានអីណាតំណងអរគុណណាបងណាអរគុណមិញបងប្អូនបានឃើញតែមួយជ្រុងទេឥឡូវបងប្អូនឃើញមួយជ្រុងពីកន្លែងនេះឥឡូវបងប្អូនមើលមើលមនុស្សច្រើនមែនអត់កុំឲ្យថាភ័ក្រត្រាចេះតែនិយាយបងប្អូនឃើញទេច្រើនណាស់ណានិយាយថាទម្រាបហ្នឹងគាត់អង្គុយឲ្យប្រងព្រាបខាងក្រោមដើមឈើនឹងត្រជាក់ស្រេបអង្គុយហូបអាហារនិយាយបាទអូយបាទជំរាបសួរបងវាសួរបាទបាទបងអូបាទអូមនុស្សអូប្រងព្រាតបាទបងប្អូនបាទ100អ្នកជាងបងប្អូនសុវ័យមែនទេណានៅកន្លែងនេះអញ្ចឹងបងប្អូនមានពេលទំនេរអាចអញ្ជើញមកបានទីតាំងភូមិឃុំខ្ញុំបានបញ្ជាក់ជូនហើយហើយមិនពិបាករកទេបងប្អូន search បាទជំរាបសួរបាទសំថតមកមកមកជិញពីខាងណាមកខ្ញុំចេញមកពីសាលារៀនអូពីសាលារៀនមក selfie ហ៎
មក selfie អញ្ចឹងអូខេអូខេតាតាតាអូយអរគុណខ្លាំងណាស់បងប្អូនអ្នកគ្នាពិតជាសប្បាយរីករាយសប្បាយជាមួយទស្សនភាពដ៏ស្រស់ត្រកាលបែបធម្មជាតិឃើញបងប្អូនប្រជាពលរដ្ឋមកលេងយ៉ាងច្រើនកុះកោឃើញប្រជាពលរដ្ឋឃើញបងប្អូនយើងសប្បាយបែបនេះខ្ញុំត្រេកអរណាស់បងប្អូនអ្នកគ្នាហើយអ្វីដែលសំខាន់នោះចង់និយាយថាមកដល់អូទទួលបានការស្វាគមន៍ការស្រឡាញ់ពីបងប្អូនអ្នកគ្នាមិនមានអ្វីក្រៅពីម្រាមដៃ10គ្រប់អរគុណគ្រប់អរគុណខ្លាំងណាស់ដល់បងប្អូនដែលស្រឡាញ់រំដួល TV ហើយជាពិសេសគឺរូបខ្ញុំបាទដោយផ្ទាល់តែម្ដងអញ្ចឹងថាគ្មានអ្វីចែកជូនបងប្អូនក្រៅពីក្តីស្រឡាញ់ហើយក្តីនឹករលឹកញើជូនទៅកាន់បងប្អូនទាំងអស់គ្នាវិញអញ្ចឹងបងប្អូនអ្នកគ្នាមានពេលទំនេរបងប្អូនបាទជំរាបសួរបងមានពេលទំនេរបងប្អូនកុំភ្លេចមកលេងសួនសត្វមុងរទ្ធីសែនជ័យកន្លែងនេះមិនមែនមានត្រឹមតែសួនសត្វទេបងប្អូនដូចអ្វីដែលបានឃើញជាក់ស្ដែងមានច្រើនមែនទែនហើយបើឡូរីវិញបងប្អូនចាប់ផ្ដើមអាចជិះបានណាប៉ុន្តែគាត់ថាអត់ទាន់បើកសម្ពោធជាផ្លូវការទេក្រុងនឹងបើកសម្ពោធជាផ្លូវការនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះប៉ុន្តែគាត់ថាបងប្អូនមកកំសាន្តកន្លែងនេះគឺអាចជិះបានហើយអត់មានអីដែលថាពិបាកទេហើយនិយាយថាមនុស្សឡើងដូចខ្ញុំនិយាយថាដូចហែកឋិនដូចហែទានភាសាអញ្ចឹងមនុស្សច្រើនខ្លាំងណាស់អរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូបាទក៏សូមអរគុណដល់ផលិតផលឃូស៊ីណារីបងប្អូនដែលមានបញ្ហារោគស្ត្រីកុំភ្លេចប្រើប្រាស់ផលិតផលឃូស៊ីណារីរបស់ក្រុមហ៊ុនសម្រស់ធម្មជាតិដែលនាំចូលផ្ដាច់មុខដោយក្រុមហ៊ុនសម្រស់ធម្មជាតិដោយផ្ទាល់អរគុណដល់ផលិតផលសាញ់វិសិនមានបញ្ហាសុខភាពភ្នែកក្រហមភ្នែករមាស់ភ្នែកប្រើប្រាស់ផលិតផលសាញ់វិសិនដែលនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Eligo អរគុណដល់ Campaign ក៏សូមអរគុណដល់ Zoom Film ដែលឯកទេសផ្សាយផ្ទាល់គ្រប់កម្មវិធីជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយក្រុមការងារសូមអរគុណសូមជម្រាបលា